ម៉ែអើយអើយម៉ែម៉ែកុំស្ដីជេរអាណិតឲ្យសុំអើយព្រោះអីខ្ញុំនេះអាណិតប្រពន្ធខ្ញុំទៅត្រូវបង្ខំឲ្យយកប្រពន្ធ6ប្រពន្ធទី1សំដីក៏ស្រួយហើយរខែងរែងអើយអូនចំជាល្អរៀងចង្វាខ្នងវែងពូកែដើរលេងអីឲ្យដើរតាក់មួយប្រពន្ធទី2អូនឈ្មោះដាវីទុកឲ្យចាំផ្ទះហើយឈ្មោះក្រៅហៅផលមិនចេះដើរប្រទេសផ្ដាស់ទុកឲ្យចាំផ្ទះហើយរំសំជាងគេប្រពន្ធទី3ឬឈ្មោះហើយភ័យអូនឈ្មោះប៊ុនណាអើយតែដើរលេងជ្រុលមុខតាក្បាលនឹងវេឆាមិនឲ្យទៅណាអីទុកឲ្យកោសខ្យល់ប្រពន្ធទី4ពូកែធ្វើខ្លួនល្អចាអើយឈ្មោះក្រៅហៅខ្សិតឈ្មោះពិតហៅផល្លាចូលចិត្តបៀស្រាអីទុកឲ្យកក់ជើងប្រពន្ធទី5បងប្អូនជួយចាំណាគឺឈ្មោះនាងពៅអើយស្គាល់បងស្គាល់ប្អូនស្គាល់ខុសស្គាល់ត្រូវមុខមិនដែលក្រញៅអីទុកសម្រាប់ទទួលភ្ញៀវនៅសល់មួយទៀតខ្ញុំសូមប្រាប់ញាតិឲ្យដឹងទាំងអស់អើយគឺឈ្មោះនាងខុនស្រស់អែមខ្មៅស្រស់អូនច្រៀងពីរោះអីទុកសម្រាប់បំពេគេងអាយ៉ាបាយចានម៉ាំងម៉ាំងអូនអើយកុំខឹងយើងចែកវេនគ្នាទៅអើយតែធ្វើឲ្យបងខឹងបែកទ្រូងងាប់អីលើចែកគ្នាញ៉ាំទៅអូនអើយវាស្រួលទាំងអស់គ្នា។